ตาเข้าไปนะติดช้างคมเนี่ยกระโหลกนี่น่ะนี่อาสามุนสามุนกระโหลกนี่เงี้ยนะช้างน่ะมาดาสเร่บ่าดักประพันธ์มามือสเร่ស្រែល្អអត់នេះគេស្នំតា
ល្អទៅបងប្អូននេះតែយ៉ាប់អត់ទឹកមកចាញ់លៀងចាញ់ផ្ទះតិចបានមកជឿនដើមហ៎យកអាឆ្នៃមកជឿនដើមឲ្យវាបែកដីល្អមានទឹកជឿនបានហ៎ដើមមានទឹកជឿនបានហ៎គេជឿនដើមនេះល្អជឿនដាក់ជីស្រែមួយហ្នឹងមួយមហិតតាមកស្រែលេបឫចាញ់មួយមហិតតាមកពីរហ្នឹងគឺពីរហិតតាមកកើតមហិតតា3ហិតតាមកធ្វើតែប៉ុណ្្នឹងទេលៀងចាញ់នៅផ្ទះលៀងធំជាងធ្វើស្រែអត់មានទឹកបាទបងប្អូនពិបាកណាស់ឥឡូវសូមអរគុណមកសូមសម្រាប៉ុណ្្នឹងសិន